សូមជម្រាបសួរបងប្អូនជនរូបជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេស ដោយសេចក្តីរាប់អានពីខ្ញុំ បករណាខ្ញុំបាទបូបេត នៅពេលនេះហើយនឹងពេលវេលាល្ងាចនេះ នៅក្នុងប្រទេសស្វីស នៅទីក្រុងប៊ីល រដ្ឋធានីបែន សហព័ន្ធខ្មែរស្វីស។ នៅពេលនេះគឺប្រជាពលរដ្ឋខ្មែរអះប្រជាពលរដ្ឋខ្មែរ ប្រជាពលរដ្ឋស្វីស ហើយនិងប្រជាពលរដ្ឋអឺរ៉ុប គឺកំពុងតែប្រារព្ធបុណ្យកាឡាវ៉ាល់ បងប្អូន កាណាវ៉ាល់ បុណ្យកាណាវ៉ាល់ ហើយមានគេធ្វើកម្មវិធីជាច្រើនបងប្អូន ហើយជាពិសេសឃើញទាំងយុវជនទាំងចាស់ចាស់ នៅថ្ងៃនេះ ថ្ងៃអឺសៅរ៍ទី8ខែហ្នឹងហើយ ទី8ខែមីនា ឆ្នាំ2025 បងប្អូន នៅឆ្នាំ2025។ នៅពេលនេះខ្ញុំកំពុងតែនៅនឹងមុខបាណូស ហើយអាកាសធាតុថ្ងៃនេះកំពុងតែនៅនឹងមុខបាណូស ដោយសារតែអាកាសធាតុថ្ងៃវានៅចាំងមើលអត់ចង់ឃើញ ឃើញថាមនុស្សម្នានៅក្នុងទីក្រុងបៀលជាច្រើនបងប្អូន កំពុងតែធ្វើដំណើរមក ហើយក៏ប្រណូក៏មានជាអ្នកដែលជាជាតិស្វីស ហើយនិងអ្នកដែលគ្រប់គ្រងសាសនាអ៊ីស្គ្រីស គឺបង្ហាញនៅសេចក្តីស្រឡាញ់ បង្ហាញនៅឆន្ទៈនៃការប្រើប្រាស់ទៅតាមប្រពៃណី ដូចជាមានខ្លះពាក់រូបសត្វ មានពាក់រូបអីផ្សេងផ្សេង ពួកខ្មៅពាក់អីទៅតាមប្រពៃណីរបស់គេទៅ ហើយទាំងចាស់ទាំងក្មេងក៏មានការពាក់មកុដ មានការពាក់រូបសត្វ រូបអីចឹងទៅ ហើយក៏មានខ្លះក៏នាំកូននាំចៅដើរលេងសប្បាយកាន់ពើប៉ោងអីចឹងទៅបងប្អូន។ នេះជាសូមបងប្អូនចូលរួមទស្សនាទស្សនភាពទូទៅនៅក្នុងទីក្រុងប៊ីល ឃើញថាមនុស្សផ្សេងគ្នាកំពុងតែដើរកំសាន្តនៅទីនេះ នឹងដើរលេងកំសាន្តអីនៅទីនេះទៅ ដូចជាយើងនេះបងប្អូនឃើញហើយ គឺមានពាក់រូបអីផ្សេងផ្សេងណា ខ្លះថា I love Bill អីទៅ អ្នកខ្លះក៏នាំកូននាំចៅនាំ អ្នកខ្លះក៏មានការកាន់ពើតប៉ោងអីកំសាន្តអីចឹងទៅ នេះដូចខ្លះគឺការពើតប៉ោងអីកំសាន្តលេងសបាយ។ ហើយទីផ្លូវនេះគឺថ្ងៃនេះគេមិនឲ្យមានឡានអីបើកទេបងប្អូន គឺឡានអីគឺគេត្រូវបានបិទ គឺទុកឲ្យផ្លូវមនុស្សដើរលេងកំសាន្ត។ នេះមានអ្នកខ្លះក៏ពាក់ជារូបខ្លាអីទៅ ហើយទាំងកូនក្មេងក៏ពាក់រូបតុក្កតាខ្លា រូបតុក្កតាសត្វនានាអីចឹងទៅបងប្អូន ហ្នឹងហើយ។ ហើយនេះគេបាចអាស្អីនេះបងប្អូន នេះគេបាយប្រពៃណីគេ ឃើញគេបាចអានេះតាមប្រពៃណីរបស់គេនេះមួយមួយចឹងទៅ ហើយខាងមុខនោះឮមានបាយស្គរ បាយអីរំលេងកំសាន្តសបាយអីចឹងទៅ ហ្នឹងហើយ។ នេះជាទស្សនភាពទូទៅពលជាតិជើងនៅទីក្រុង ហើយនៅកូនក្មេងមួយចំនួនក៏ពាក់ស្បៃរយរយៃអីអញ្ចឹងទៅ ជាពិសេសគឺជាស្វីសបងប្អូន មានអៅតុក្កតា មានអៅរូបសត្វ មានមួកសញ្ញាក្បាលខ្មោច មានអៅអី មានពាក្យស្អីស្អីច្រើនបងប្អូន ហ្នឹងហើយ មានពាក្យអីនានាទៅដើរលេង។ ហើយនេះបងប្អូន មកគេបាចនៅទីនេះ ក៏គេបាចគេហែប្រជុំនេះ ក៏គេបាចនេះ គេបាចស្អីនេះតាម ហោហែតាមនេះទៅនេះព្រោះឃើញគេបាចឃើញគេបាចឃើញនៅថាបានន័យថាគេបាចហ្នឹងគឺគេបញ្ជាក់ឲ្យស្អីទៅយើងមិនដឹងទេព្រោះឃើញនេះអ្នកខ្លះក៏មានការកាន់ដំបោសដើម្បីបោសអីជាច្រើនឃើញបាចពេញមកនេះបងប្អូននេះគេបាចអូនេះសពុះសព្រាតពេញនេះបងប្អូននេះហើយមានតែក្មេងៗរើ Hello, good. នេះបងគេបាចអីប្រុងព្រាតពេញនេះទៅខ្ញុំនៅថាបុណ្យកាណាវ៉ាល់បងបុណ្យកាណាវ៉ាល់ State Bill នេះបងប្អូនមើលឃើញទូទៅគឺគេដើរលេងសប្បាយហើយនៅខាងនោះគឺមានការដាស់បាសរំលេងអីសប្បាយហ្នឹងទៅបងប្អូននេះមើលឃើញគេបាយនៅក្មេងៗសប្បាយបងនេះមើលឃើញក្មេងដើររើនេះរើនោះគឺសប្បាយនេះអ្នកខ្លះគឺមានស្គរមានពាក់រូបខ្មោចពាក់រូបនោះនេះអូនេះគាត់កម្មវិធីក្រោយពីការកម្មវិធីគាត់ចាប់គឺគាត់ដោះហើយអ្នកខ្លះពាក់ក្បាលខ្មោចអ្នកខ្លះពាក់ស្អីស្អីទៅទស្សនភាពទូទៅនៅទីនេះ Hello អូអត់បានឃើញ Ça va? មិន អត់បានមើលបាញ់សុខសប្បាយ បាទសុខសប្បាយបង អឺហើយក៏ត្រេនអូដេកដឹង មើលលេងមើលដែរ លេងមើលដែរដើរលេងដែរអឺដើរយូរណាស់មកយូរនៅ មកយើង ជម្រាបសួរជម្រាបសួរអឺអេបងណែថតនេះទៅនេះ អូបើចាប់បានខ្ញុំចាប់ឈ្មោះមួយបាទ អឺ បាទមួយថ្ងៃនេះទៅជួបបងមួយ តែគាត់ដូចសវត្ថមកពីម៉ោង2លោកមកថាពេលកាហែខ្ញុំឥឡូវទៅជូនទៅទិញអីវ៉ាន់ទៅដាក់ផ្ទះហ៎ហ្នឹងហើយហើយ ចាំលោកបងឲ្យជប់នេះ ហ្នឹងឯណាណែ Ça va? Looks good? Yeah. Yeah. ហ្នឹងឯណាចាំមើលសិន បងគាត់មក ទៅនៅគេពូលេងទៅខ្ញុំដល់តោះហ្នឹងហើយគុណសុខសប្បាយ សុខសប្បាយ ណែបងប្អូនហើយមានទាំងប្រជាពលរដ្ឋគេរស់នៅទីនេះគឺគេដើរលេងសប្បាយមែនទេបងប្អូននេះគឺគេបាចអានេះមិនថាសញ្ញាសម្គាល់អីគេទេយើងមិនដឹងទេហើយអ្នកខ្លះក៏ពាក្យជារូបសត្វរូបអីចឹងទៅហើយនេះមានរូបស្វាមានរូបមានពាក់អោពណ៌ដើមឈើពណ៌ស្អីផ្សេងផ្សេងបនកាឡវ៉ាល់មិនដឹងថាប៉ុន្តែបននេះគឺទៅទៅនឹងប្រពៃណីនៃការគ្រឹះសាសនាបងទៅទៅនឹងប្រពៃណីនៃការគ្រឹះសាសនាមិនមែនជាប្រពៃណីអ៊ីស្លាមមិនមែនជាប្រពៃណីពុទ្ធសាសនាជាវប្បធម៌បែបប្រពៃណីយុរ៉ុបបងប្អូនប្រពៃណីយុរ៉ុបគឺទៅទៅនឹងការប្រពសាសនាគ្រឹះសាសនាគ្រឹះហ្នឹងហើយហើយបននេះមិនថាបនការរំលឹកព្រះគេកើតព្រៃខ្ញុំមិនដឹងទេប៉ុន្តែដោយសារតែមិនបានមើលកាណាវ៉ាល់នេះតែជាប្រភេទបនអ្វីណោះដោយសារតែទស្សនភាពនៅទីនេះគឺបងប្អូនឃើញហើយគឺមនុស្សម្នាច្រើនហើយមែនតើមានអ្នកខ្លះក៏ពាក់រូបសត្វអ្នកខ្លះក៏ពាក់រូបអីអញ្ចឹងទៅហើយយើងមិនដឹងដែរបងប្អូននេះដើរទៅនេះក៏ឃើញថាទស្សនភាពទូទៅហ្នឹងហើយនេះឃើញទៅឃើញទស្សនភាពទូទៅមានទាំងក្មេងមានទាំងចាស់ទាំងប្រជាពលរដ្ឋខ្មែរយើងទាំងប្រជាពលរដ្ឋខ្មែរយើងនៅក្នុងប្រទេសស្វីសក៏គេដើរលេងសមាជិកពិសេសគឺប្រជាពលរដ្ឋនៅក្នុងប្រទេសស្វីសទាំងមូលបងប្អូនមិនមែនតែប្រទេសស្វីសទេគឺមានជាច្រើននៅក្នុងប្រទេសស្វីសនេះមានច្រើនជាតិសាសន៍ណាស់មានច្រើនជាតិសាសន៍ណាស់ដែលមករស់នៅក្នុងប្រទេសស្វីសក៏គេដើរលេងសប្បាយមកទិញអីញ៉ាំអីតាមផ្លូវអីចឹងទៅហ្នឹងហើយគឺមានខ្លះពាក់រូបនេះមានតកតាមានពាក់រូបសត្វរូបអីរូបនេះរូបនោះអីចឹងទៅគឺយើងអ្នកខ្លះក៏មានស្គរមានទ្រមានចបៃក្មេងៗក៏មានពាក់រូបនេះមានពីពាក់រូបរូបបាសីរូបមេអំបៅអីចឹងទៅបងប្អូនហ្នឹងហើយមានការពាក់រូបមេអំបៅមាន ឯក្មេងៗក៏ខ្លះក៏ជាពាក់ជាអឺស្អីទម្រង់ផ្សេងផ្សេងហើយច្រើនហ្នឹងហើយហើយមនុស្សម្នាច្រើនមែនទែនបងប្អូនហ្នឹងហើយមនុស្សម្នាច្រើនមែនទែនក្នុងកម្មវិធីបុណ្យកាណាវ៉ាល់នេះហ្នឹងហើយនៅមានកម្មវិធីបុណ្យកាណាវ៉ាល់គឺមានមនុស្សម្នាជាច្រើនមែនទែនហើយមាននៅសាខាក៏មានលក់ដូរអីចឹងដែរបងប្អូនមានអ្នកលក់ដូរអីនៅទីនេះអីចឹងទៅនេះក្មេងៗក្រោយពីបងប្អូនមើលនេះគេបាយស្អីទៅខ្ញុំមិនដឹងទេនេះនៅថាប្រពៃណីអូហ្នឹងហើយគេបាយអឺលេងកំសាន្តអីចឹងទៅ Nuts, live stream. Ah, Kai Cenat. Hello. Hello. Ah, Andres. Cambodia. Oh, I'm in Cambodia. Oh, you're Cambodia? Oh, ជម្រាបសួរ. អជម្រាបសួរសួរ Nice. ហើយ Siem Reap. អូសៀមរាបអូឯកំពង់ធំ Ah, Kampong Thom. Yeah, Kampong Thom. Ah, Yeah. nice. Good. Nice. Welcome. You Hey, you have a vacation here. Yeah. Ah, yeah. Yeah. Okay. Enjoy carnival. Yeah, come on, good. Yeah. Good. ចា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 ហ្នឹងហើយហើយជួបខ្មែរយើងជួបកូនខ្មែរនៅប្រទេសស្វីសគាត់តែអ្នកសៀមរាបហ្នឹងហើយគាត់តែអ្នកសៀមរាបបន Il y a 5 6 កាណាវ៉ាល់ Ils sont គាត់អ្នកសៀមរាបបងប្អូនហ្នឹងហើយគាត់បានទៅសួរទៅនេះនៅកម្ពុជាគាត់ថាគាត់កម្ពុជាដែរនេះឃើញទេបើមើលទៅភាពពាក់អីផ្សេងផ្សេងច្រើនមុនមែនទែនដែលខ្ញុំក៏មកនៅស្វីស2ឆ្នាំហើយព្រោះប៉ុន្តែជាលើកទី1ហើយលើកទី2ដែរបានមកដើរមើលអីទស្សនភាពអីដូចនេះទៅ Hello គឺថៃនេះបងប្អូនមកនៅទស្សនភាពនៅខ្លះគូមុខគូមាត់អីអញ្ចឹងបនគេ Hello ទៅតាមប្រពៃណីរបស់គេទៅនេះខ្លះមានពាក់មេដៃមានអីទៀតទូមាត់ហ្នឹងហើយមានខ្លះក៏ពាក់មេដៃគេឲ្យទៀតហើយកូនកូនខ្មែរយើងអឺអូគេលក់ដូរអីផ្សេងផ្សេងគ្នាជាច្រើនបងប្អូនហ្នឹងហើយណាគេផ្សេងផ្សេងគ្នាជាច្រើនមែនទែនដែលនេះក៏បាចគេសប្បាយមែនទេក្មេងៗនៅលេងហើយហើយហើយតែគេសិនហ្នឹងហើយហើយនៅទីនេះគឺបុណ្យកាណាវ៉ាល់តែទៅនឹងបុណ្យស្ដីសត្វហ្នឹងបងប្អូនគេគេបែរូបសត្វមានរូបចឹងអឺរូបតម្រៃរូបខ្លារូបមានរូបអឺបាក់សីអឺជាពិសេសគឺរូបមានរូបមេអំបៅមេក្មេងៗនេះគេមកសបាយមែនទេនេះក្មេងលេងសបាយខ្លាំងមែនទេ Hello ហ្នឹងហើយគេដើរលេងសបាយទៅតាមបែបគេអញ្ចឹងទៅបងប្អូនហើយខ្ញុំដើរតែឯងទេហ្នឹងហើយខ្ញុំមិនដើរតែឯងហើយបងប្អូនសូមមើលទស្សនភាពទូទៅនេះគេនេះបងប្អូនមើលគេពាក់បែបហ្នឹងហ្នឹងហើយគេពាក់បែបហ្នឹងទូទៅហើយនេះគឺអឺនៅនេះទស្សនភាពហ្នឹងណាគឺនៅពេលល្ងាចបងប្អូនពេលល្ងាចនៅក្នុងប្រទេសស្វីសនៅក្នុងក្រុងប៊ីលរដ្ឋធានីបែនបងប្អូននៅក្នុងប៊ីលរដ្ឋធានីបែននៃប្រទេសស្វីសបងប្អូនហ្នឹងហើយនេះជានៅក្នុងប្រទេសស្វីសហ្នឹងហើយនេះគឺប្រហែលជានៅថាមកប្រហែលបានគេចាប់ផ្ដើមរងទេនេះជាប្រពៃណីនេះគឺមិនថាគេចង់សំបញ្ជាក់អីស្អីគេស្អីទេបាទហើយយើងឃើញថាមានការពាក់អឺមិនមែនតែអ្នករបាំទេព្រោះសម្បីតែប្រជាជនទៅតែខ្លះក៏មានអ្នកខ្លះក៏ពាក់រូបសេះអ្នកខ្លះក៏មានគូមុខគូមាត់អឺគូអេងចឹងទៅហើយអ្នកដែលដើរលេងក៏ដើរលេងសប្បាយអ្នកខ្លះក៏បាចអឺអឺអាឧបករណ៍គេនឹងអីចឹងទៅញ៉ាំបងទូទៅនេះហើយក៏នេះមានឧបករណ៍របាំអីគេសម្រាប់រំលេងសប្បាយចឹងទៅនេះដូចមានគេពាក់កណ្ដឹងវាអី។ នេះបងប្អូនឧបករណ៍គេរាំលេងសប្បាយនេះគេរាំលេងអឺទស្សនភាពសប្បាយ Hello, Swiss. I love Swiss. Yeah, Carnival, Carnival. Yeah. នេះគឺជាទស្សនភាពបុណ្យ Carnival បងប្អូនហ្នឹងហើយហើយ Carnival នៅថ្ងៃនេះគឺទស្សនភាពបុណ្យ Carnival ហើយមានការលក់នេះលក់នោះអញ្ចឹងទៅហើយតែយើងមិនដឹងថានៃតបុណ្យ Carnival ហ្នឹងបានន័យថានឹងមិនដែរទេដោយសារតែបើតែជាទស្សនភាពអឺទូទៅសូមបងប្អូនអឺទស្សនានៅទស្សនភាពអឺទូទៅនៃការថតចេញពីទូរស័ព្ទ smartphone ទូរស័ព្ទ Samsung Galaxy ហ្នឹងណាខ្លះក៏មានពាក់រូបជាតម្រៃរូបអឺសត្វអឺខ្លាអឺរូបសត្វជើងឆ្លុះបងមានពាក់រូបសត្វឆ្លុះមានពាក់រូបនេះបងប្អូនមើលហើយក៏មានការតុបតែងបែបលក្ខណៈ Hello ហើយក៏ហើយច្រើនមែនទែនព្រោះនេះគេក្មេងៗគេអង្គុយហូបអីញ៉ាំអីនៅទីនេះនៅអីចឹងទៅហើយនៅអ្នកខ្លះក៏មានលក់នេះលក់នោះអីចឹងទៅព្រោះហ្នឹងហើយឬសួរហើយ I love Swiss បង I love Cambodia. Hello, Cambodia. Hello, Swiss. ប្រជាជននៅ Swiss ក៏គេស្វាគមន៍ហើយខាងលក់ដូរ Hello, Hello. អូ Carnival, Carnival ហ្នឹងហើយអូគេបាចអាហ្នឹងចែកបាចគ្នាបងអត់មានខ្លះមានពេលរូបស្វារូបអីទៀតហ្នឹងហើយនេះពេលរូបស្វាពេលរូបអីគូមុខកវិកវាំងទាំងបងនេះទេអឺអូនេះហើយមានក្មេងៗហើយក៏គេមានទិញអីញ៉ាំអញ្ចឹងទៅគេមានទិញនោះទិញនេះទិញអីទិញស្អីស្អីញ៉ាំអញ្ចឹងទៅបងហ្នឹងហើយគេសប្បាយមែនទេបនគេហ្នឹងហើយមានប៉ូលីសមានអីអាជ្ញាធររបស់គេនេះគេនៅយាមតាមផ្លូវអីមួយចំនួនហើយនេះផ្លូវរូបខ្លាបងមានអ្នកខ្លះក៏គេពាក់រូបខ្លាពាក់រូបសត្វអីផ្សេងផ្សេងអញ្ចឹងទៅហ្នឹងហើយហ្នឹងហើយគេវាពាក់រូបបាក់គេផ្សេងផ្សេងអីចឹងទៅហ្នឹងហើយហើយទស្សនភាពមនុស្សម្នាច្រើនអ៊ូអមទេហើយនេះក៏មានការលក់ជាភេសជ្ជៈជាអីលក់ជាភេសជ្ជៈជាអីចឹងទៅហ្នឹងហើយហ្នឹងហើយបងប្អូនទៅសូមទស្សនានៃការថតវីដេអូចេញពីប្រទេសស្វីសនៅក្នុងថ្ងៃសៅរ៍ទី8ពេលវេលាល្ងាចខែមិថុនាឆ្នាំ2025ហើយបុណ្យហើយត្រូវនឹងចូលខ្ញុំគ្នាខ្ញុំជាយុវជនខ្មែរក៏សូមចូលរួមអបអរសាទរក្នុងកម្មវិធីអឺខួប100ទី40ជា100ទី10 10 14នៃកម្មវិធីបុណ្យអឺខួបនារី8មេរីបងប្អូនទស្សនភាពអឺទូទៅនៅក្នុងអឺទឹកដីនៃទីក្រុងប៊ីនៃប្រទេសស្វីសហ្នឹងហើយហើយមានមនុស្សម្នាទូទៅច្រើនបងប្អូនមានអ្នកខ្លះក៏ពាក់រូបនេះរូបនោះអីជាច្រើនទៅទៅគេប្រើថាបុណ្យ Carnival ហ្នឹងហើយបុណ្យនេះគឺជាបុណ្យ Carnival បងហើយនេះគឺទស្សនភាពពេលល្ងាចបងប្អូនទៅពេលថ្ងៃការពេលរសៀលម៉ោងចាប់ពីម៉ោង12ចាប់ពីម៉ោង12ម៉ោង12ម៉ោង1ម៉ោង1ម៉ោង2នេះគេមានកម្មវិធីហែប្រកម្មវិធីបុណ្យ Carnival អីនេះទៅហ្នឹងហើយគេមានប្រកម្មវិធីនេះគឺថៃគេមានប្រកម្មវិធីបុណ្យគឺមានភុជហើយថៃគេលក់ដូរច្រើនបងហើយហើយក៏មានគេយើងដើរលេងជាច្រើនផងដែរហ្នឹងហើយហើយពេលនេះគឺពេលល្ងាចហ្នឹងបងប្អូនដោយសារតែយ៉ាងទៅទូរស័ព្ទរបស់ខ្ញុំក៏រៀងប្រហែលជាស្ទើរថ្មមិនបានបញ្ចូលថ្មឲ្យបានពេញទេប្រហែលជាវាអាចអស់ថ្មផងដែរហ្នឹងហើយតែទោះបីយ៉ាងណាក៏សូមបងប្អូនទស្សនាអឺនេះបងប្អូនលឺតន្ត្រីលឺតន្ត្រីគេទូទៅនេះគេកំពុងតែច្រៀងរំនៅក្នុង នៅក្នុងរង្វង់មូលនៃទីក្រុងប៊ីលហ្នឹងហើយនៅក្នុងរង្វង់មូលនៃទីក្រុងប៊ីលមានមនុស្សម្នាកំពុងរងចាំទស្សនាជាច្រើនហើយក៏អ្នកខ្លះក៏ទិញនេះទិញនោះហូបអីធម្មតាចឹងទៅបងប្អូនហើយមានដែលលក់ពើប៉ោងមានដែលលក់តុក្កតាដូចនៅប្រទេសខ្មែរយើងដែរនេះមានដែលលក់តុក្កតានៅក្នុងកម្មវិធីបុណ្យអីដូចគ្នាចឹងទៅហើយទស្សនភាពនៅទីនេះក៏ពេលល្ងាចបងប្អូននេះពេលល្ងាចហ្នឹងហើយ Hello នៅទស្សនភាពពេលល្ងាចអីចឹងទៅនេះក៏មានអូនេះមានតែពីសัตว์ហ្នឹងហើយនេះមានតែពីសัตว์សត្វតេះមានការលក់រូបសត្វតេះអីចឹងទៅមានរូបមនុស្សអឺនេះហើយដល់វាយម៉ោងគេរបាំគេអាចមកទីគេអាចចាប់ផ្ដើមរបាំរបស់គេឬក៏យ៉ាងណាដោយសារតែពេលនេះគឺពិបាកចូលមនុស្សម្នាច្រើនមែនទេនៅទីនេះគឺមនុស្សម្នានេះខ្លះក៏ពាក់កូនអីគូមុខគូមាត់អីចឹងទៅគូមើលមកគេស្រឡាញ់គ្នាហើយគេមើលមកគ្នាអីគេធម្មតានៅស្រុកនេះនឹងគេបាចឧបករណ៍អីគេនឹងជាអីចឹងទៅហ្នឹងហើយហើយទៅជាទស្សនភាពទូទៅនេះក៏មានខ្ញុំមិនដឹងថាអាចសូមឬទូរស័ព្ទវាស្ទើរចាំស្ទើរអត់ថ្មដែរបងហើយតែជាចូលទៅក្នុងនេះវាណែនអូថ្ងៃមកលណែនទស្សនភាពអ៊ូអមទេមនុស្សម្នាច្រើនមនុស្សម្នាច្រើនទេនេះគឺទស្សនភាពទូទៅគឺមនុស្សម្នាច្រើនអ្នកដែលរំលេងក៏ច្រើនបងនេះនៅក្នុងគឺមនុស្សម្នាច្រើនមែនទេហ្នឹងហើយប៉ុន្តែកាលណាតែខ្ញុំជួបខ្ញុំដើរទៅមកប្លុកណាមួយដែលខ្ញុំអាចដើរទៅបានហ្នឹងហើយខ្ញុំដល់នៅប្លុកនេះគឺសារតែអាចជាតិដើរបានហ្នឹងហើយមានរូបជាស្ដេចអីជាស្ដេចជាអីធម្មតានេះ Hello Hello ហ្នឹងហើយគេដើរគេវាយជួងលេហ្នឹងបងហ្នឹងហើយហើយរដូវនេះគឺរដូវពេលល្ងាចហើយបងណាបងយើងដើរហើយមានការហូបនេះហូបនោះគឺការហូបចុកហូបអីហើយនៅទីនេះទៅហើយក៏មានការដោះស្រាយគេកំពុងតែប្រគំរំលេងអីធម្មតាបងការប្រគំរំលេងដើម្បីមកគេធម្មតាយ៉ាងទៅហើយមានប្រភេទតន្ត្រីនិងរបែរបាំគេប្រភេទច្រើនប្រភេទបាទរបែរបាំហើយទៅគេមកប្រភេទយ៉ាងទាំងចិត្តទាំងក្មេងហើយទៅគឺរបែរបាំប្រភេទប៉ុន្តែតែគុំបីបីរំលែងសបាយទៅទីនេះខ្ញុំលាជាច្រើនតែកំពុងតែដើរហើផងដែរព្រោះគេកំពុងតែដើរហើខ្លះកញ្ញាជើងញាក់ដៃទៅតាមភ្លេងតន្ត្រីអីហ្នឹងផងដែរហើយខ្លះក៏មានគូមុខគូមាត់អីចឹងទៅកញ្ញាតាមភ្លេងអីបណ្ដាចឹងទៅមានខ្លះតែជាតែរងញាក់តាមភ្លេងហើយមានខ្លះគូរូបសញ្ញាខ្វែងរូបអីចឹងទៅពុទ្ធទស្សនភាពទាំងមានតែចាស់តែក្មេងហើយចឹងទៅនេះជាបុណ្យកាណាវ៉ាល់បុណ្យកាណាវ៉ាល់នៅប្រពនៅថ្ងៃទី8ទី9ហ្នឹងថ្ងៃស្អែកហើយយើងរត់នឹងមានរត់នឹងមានមនុស្សគ្នា ជាច្រើនតែថឹកទៀតបើតាមអ្វីដែលខ្ញុំបានដឹងកម្មវិធីបុណ្យនេះគឺនៅមានកម្មវិធីច្រើនទៀតដូចជាបងប្អូនឃើញនៅក្នុងថ្ងៃសៅរ៍គឺជាថ្ងៃសម្រាប់នៅប្រជាជនក្នុងតំបន់យុរ៉ុបដូចជាប្រជាជនស្វីសផងដែរដោយសារប្រជាជនស្វីសហើយប្រជាជនយុរ៉ុបនេះគេសម្រាប់ប្រារព្ធកម្មវិធីបុណ្យកាណាវ៉ាល់ជាបុណ្យទៅនឹងគ្រិស្តសាសនាផងដែរឃើញមនុស្សគ្នាជាច្រើនមែនទែនហើយគូរូប្លែកៗនេះគេទស្សនាមកធ្វើផ្នែកផ្នែកយ៉ាងទៅបាទភ្លេងមកវាអាចជាប់ថាបានដោយសារតែភ្លេងនៃប្រពៃណីជាតិប្រទេសគឺមនុស្សទូទៅច្រើនមានមនុស្សម្នាទូទៅច្រើនហើយនេះគឺមានអ្នកខ្លះប្រហែលជាអាចជាតទៅនេះជាលោកសង្ឃនៃគេមិនទៅគេពាក់ប្រពៃណីរបស់គេអញ្ចឹងទៅហើយយើងឃើញចឹងណាគឺដូចជាពាក់ហើយគ្រប់បណ្ដាផ្លូវនៅក្នុងទីក្រុងពីលនេះគឺមនុស្សម្នាច្រើនមែនទែនបងហើយក្មេងៗក៏កំពុងតែសប្បាយហើយបាចផងដែរបាចផ្កាបាចអីផងដែរបងបែបាចផ្កាបាចអីហើយផងដែរហ្នឹងហើយទស្សនភាពនៅខ្លះក៏ហូបអីបណ្ដាញយ៉ាក់ជើងញាក់ដៃទៅតាមភ្លេងអីបណ្ដាញហ្នឹងទៅគឺគ្រប់ទាំងផ្លូវផ្លូវណាកំនោះដែរបងផ្លូវណាកំនោះច្រើនដែរផ្លូវណាក៏មាននោះដែរផ្លូវណាក៏មាននោះច្រើនហើយតែគេរំលែងកំសាន្តសប្បាយដែរហើយមិនមែនគឺមានមនុស្សលាច្រើននឹងទីបងប្អូនឃើញហើយគឺយើងហើយតែមិនងាយជាតិខ្មែរប៉ុន្តែខ្មែរយើងខ្លះក៏ចេញមកដល់លេងសប្បាយទៅគេទៅហើយខ្លះក៏រវល់មើលគុណមើលចៅមើលស្អីហ្នឹងទៅតែក្មេងៗក៏កំពុងតែកើបហើយនឹងកំពុងតែស្អីគេនេះខ្ញុំក៏មិនដឹងថាស្អីដែរហ្នឹងហើយតែឃើញតែគេបាចអាហ្នឹងតែខ្ញុំមិនទាន់មិនបានមកទាន់អាការគេបាចអានេះទេយើងមិនទាន់គេបាចអានេះទេមិនថាគេបាចនេះគឺដើម្បីអ្វីទេយើងក៏មិនបានដឹងដែរសូមភាសាយើងមិនមែនជាអ្នកកាន់គ្រិស្តសាសនាកាន់អីទេបងប្អូនយើងប៉ុន្តែក៏ថាទោះបីយ៉ាងណាក៏មានមនុស្សជាច្រើនតាមផ្លូវនេះទេបងប្អូនតាមផ្លូវមួយគឺមានមនុស្សជាលេងសប្បាយច្រើនសូមបងប្អូនទស្សនានៃការធ្វើដំណើររបស់ខ្ញុំសន្សំម្ដងតិចទៅតាមតំបន់នានាមិនមែនការប្រគំតន្ត្រីមានមួយកន្លែងនេះទេឬក៏អាចគេប្រគំតន្ត្រីទៅក្នុងទីក្រុងប៊ីនេះក៏យើងមិនដឹងប៉ុន្តែខ្ញុំមិននេះខ្ញុំដើរទៅមុខហ្នឹងខ្ញុំទៅដល់នោះនេះបងប្អូនក្មេងៗកំពុងតែលេងហើយមានខ្លះពាក់នេះពាក់នោះរញ៉េរញ៉ៃមានខ្លះបាញ់សត្វបាញ់តុក្កតាបាញ់អីទៅហើយមានក៏មានខ្លះក៏មានមួយក្រុមគ្នាក៏គេពាក់រូបអីរូបសត្វនេះរូបសត្វនោះអីចឹងទៅបងប្អូនយ៉ាតន្ត្រីគេនេះអានេះគេអោខ្មោចគេបងទស្សនភាពរបស់គេទូទៅក៏មានអាតាតួអីគេនៅនេះគេថាបើបញ្ចាំងដល់ទៅមកនេះរៀងស្ងាត់នោះបន្តិចបងប្អូនហ្នឹងហើយ Hello នឹងវាណាទីនេះក៏រៀងស្ងាត់មនុស្សបន្តិចហើយក្រោយពីការរំលែងរបស់លំបារបាំនេះមួយប្រពៃណីគេនឹងមួយគេបានសម្រាប់ញ៉ាំនេះហើយញ៉ាំនោះអីចឹងទៅហើយមកនេះទៀតក៏នេះអាខ្លះគេពាក់រូបស្លឹកឈើបងហ្នឹងហើយខ្លះគេពាក់រូបស្លឹកឈើនេះក៏ជាក្រុមរបាំប្រពៃណីរបស់គេមួយដែរណាបង មករបាំប្រពៃណីរបស់គេមួយដែរគេពាក់រូបស្លឹកឈើអីចឹងទៅបងរូបស្លឹកឈើរូបអីចឹងទៅក៏ជាប្រពៃណីរបាំរបស់គេណាគេតន្ត្រីរបស់គេប្រគំច្រើនកន្លែងណាបងមិនហើយក៏ជាប្រភេទតន្ត្រីផ្សេងផ្សេងគ្នាហ្នឹងហើយជាប្រភេទតន្ត្រីផ្សេងផ្សេងគ្នាផងដែរមិនមែនជាប្រភេទតន្ត្រីតែមួយទេគឺមានប្រភេទតន្ត្រីផ្សេងផ្សេងគ្នាដែលការប្រគំនៅទីនេះយើងក៏មិនដឹងថាប្រពៃណីរបស់គេគេមានច្រើនបែបច្រើនយ៉ាងព្រោះហើយហ្នឹងហើយមានការប្រគំរបស់គេច្រើនបែបច្រើនយ៉ាងមានក្មេងៗមានចាស់ចាស់អីតែចាស់តែក្មេងគេប្រារព្ធកម្មវិធីរបស់គេនៅក្នុងមួយក្រុមទៀតហ្នឹងហើយហើយទៅតាមប្រពៃណីរបស់គេអញ្ចឹងទៅមានគេយកឡានអីមកតាំងផងហ្នឹងហើយគឺពាក់មុខពាក់មាត់អីនេះអូនេះក្រុមនេះគឺក្រុមក្មេងៗបងក្រុមក្មេងៗកំពុងតែធ្វើដំណើរដើរដោយមានការបញ្ជាពីក្មេងៗដូចគ្នាមកដែរបងមានការបញ្ជាពីក្មេងៗគេមកដែរនេះគេរូបស្វារូបអីវាខ្លះក៏នំមានកូនអីក៏នំកូននេះបងវាច្រើនមានតន្ត្រីប្រគេនេះវាប្រភេទច្រើនបែបច្រើនយ៉ាងទៅហើយបងគេហែអានេះក្បួននេះក្បួនគេហែនេះគេពាក់មុខពាក់មាត់គេហែទៅនៅក៏មានបកាកលាបមានអីតំណាងឲ្យអីចឹងទៅគឺនេះគេហែឲ្យម៉ូតកៅផ្សេងផ្សេងគ្នាអស់បងម៉ូតកៅរបស់គេផ្សេងផ្សេងគ្នាអស់ហើយខាងនេះគឺមានរូបសត្វរូបអីចឹងទៅហ្នឹងហើយមានប្រភេទអីផ្សេងផ្សេងពីគ្នាចឹងទៅបងប្អូនហ្នឹងជាទស្សនភាពទូទៅនៅទីនេះអីចឹងទៅហ្នឹងហើយ Hello ហើយមានទស្សនភាពអីនៅទីនេះផ្សេងផ្សេងពីគ្នាចឹងទៅនេះបងប្អូនឃើញដែលយើងមិនដែលបានដឹងមិនដែលបានឃើញទេហ្នឹងហើយបងប្អូននៅប្រទេសកម្ពុជាដែលមិនដែលបានឃើញនៅខ្លះគេញ៉ាំនេះញ៉ាំ Hello ហើយមានរបាំអីរបស់គេផ្សេងផ្សេងគ្នាជាច្រើនបងប្អូនមានកម្មវិធីរបស់គេផ្សេងផ្សេងគ្នាជាច្រើនហើយជាពិសេសគឺមានការលក់ដូរអានេះមានបាសគេនេះបាសអូខេនេះស្រេចមានបាសអីគេនេះបាសមកកន្លែងគេមានពេលតន្ត្រីគេផ្សេងផ្សេងពីគ្នាអញ្ចឹងទៅហើយក៏ក្មេងៗសប្បាយព្រោះមិនបានគេនេះហើយជាពិសេសគឺថ្ងៃនេះគឺមានអាកាសធាតុថ្ងៃល្អអាកាសធាតុថ្ងៃបានអាកាសធាតុថ្ងៃល្អនេះគឺជាទៅជាតារាគេមិនដឹងគេអោគេអូននេះយាយតារាឯកំណឹងថ្មីគេហៅថាតារាតែនៅលេខចឹងហើយតែហាងមួយចំនួនក៏ដាច់ហាងមួយចំនួនក៏ទៅអត់បានដាច់ទេបងប្អូនហ្នឹងហើយតែហាងមួយចំនួនក៏លក់ដាច់ហ្នឹងហើយគ្រប់បណ្ដាផ្លូវទាំងអស់គឺមានប្រភេទវប្បធម៌របស់គេនេះប្រភេទនេះអស់គឺសល់សង្គ្រោះពេញផ្លូវបងប្អូនមានរូបទស្សនភាពរូបពេញផ្លូវគឺគេបាចហើយបាចលេងបាចជះតែគ្នាមិនដឹងថាយើងក៏មិនដឹងដែរនឹងប្រពៃណីមិនទេគឺនេះខ្លះក៏លេបពាក់សពាក់អីគូមុខគូមាត់អីញ៉ាំហៀបមើលនេះគេមានដុកក្មេងអីគូមុខគូមាត់អីញ៉ាំញ៉ាយច្រើនមែនទែនគូអឺខ្លះក៏លីងងាយចងាខ្លះគូមុខគូមាត់ក្មេងៗសប្បាយមែនទែនព្រោះក្មេងនេះខ្លះក៏គូរូបអីហ្នឹងហើយគូរូបអីញ៉ាំចងាទៅ អូមើលនេះហើយមានយាយមានតាពីរនាក់នេះចាស់ចាស់ក៏គាត់អឺស្លៀកពាក់អីលក្ខណៈជាបងប្អូនមើលហ្នឹងឯងសំពីងសំពងអីចឹងណាគឺមានគេច្រើនម៉ូដបងប្អូនមានពាក់នេះពាក់នោះពាក់សក់នេះពាក់សក់ចេះច្រើនតែហើយជាភាសាគឺនេះអាពួរគេបាយនេះគឺអឺពេញផ្លូវរាប់រយរាប់រយលានបងប្អូនរនឹងប៉ុន្តែអឺតែល្ងាចបន្តិចនេះគឺគេសម្អាតអស់បងប្អូនអត់មានសម្បីតែឃើញប៉ុណ្ណេះហើយតែមួយក៏មិនឃើញមិនមានផងបងប្អូនហ្នឹងហើយ នេះគឺទស្សនភាពទូទៅនៅម្ដុំនេះគឺរៀងរហើយមនុស្សដោយសារតែគេប្រគំតន្ត្រីនៅក្នុងច្រើនតែទោះបីយ៉ាងណាក៏ក្មេងៗសប្បាយបងទោះបីយ៉ាងណាក៏ក្មេងៗសប្បាយតែចាស់តែក្មេងគេបានទៅលេងសប្បាយដែរហ្នឹងហើយគេបានទៅលេងសប្បាយអឺមានទិញនេះទិញនោះចាំអីចឹងទៅអឺគេសប្បាយមែនទែន ហើយនៅគេបាចអីដាក់គ្នាចឹងទៅព្រោះនេះមានក្មេងៗបាចដាក់ចាស់ចាស់ចឹងទៅមានអឺទាំងវាទាំងចាស់ទាំងក្មេងគូមុខគ្នា Hello អឺគឺគូមុខដាក់គ្នាសប្បាយមែនទែនព្រោះគេគូមុខគូមាត់ដាក់គ្នាអីចឹងទៅហ្នឹងហើយហើយមកនេះរៀងរហើយមនុស្សបន្តិចព្រោះដោយសារតែយើងបការប្រគំតន្ត្រីប្រគេនៅនឹងរង្វង់មូល ហ្នឹងហើយគេប្រគំតន្ត្រីនៅរង្វង់មូល B នេះណោះនៅរង្វង់មូលដល់ពេលមកនេះគេអត់មានប្រគំតន្ត្រីទេគឺចឹងហើយមនុស្សមួយចំនួនបែគេហើយគេព្រឹកមិញការពីថ្ងៃមិញក៏ហែមទាំងគ្រប់បណ្ដាផ្លូវនេះព្រោះគេហែហ្នឹងហើយហើយមកនេះគឺសប្បាយហាងមួយចំនួនគឺថ្ងៃសៅរ៍នេះគឺត្រូវបានបិទនេះគឺបូមសម្អាតចឹងទៅហ្នឹងហើយនេះហើយការលក់ដូរប្រគេមួយចំនួនក៏ត្រូវបានធ្វើហើយបងប្អូនឬអីចឹងវិញទៅហ្នឹង ហ្នឹងហើយបងប្អូនចំពោះការអឺថតវាជាវីដេអូរបស់ខ្ញុំផ្សាយតាមបណ្ដាញសង្គម Facebook ហើយនិងផ្សាយតាម YouTube បូបេតហ្នឹងហើយសូមបងប្អូនចូលមើលក្នុងកម្មវិធីបុណ្យកាណាវ៉ាល់នេះអឺបុណ្យកាណាវ៉ាល់នេះគឺនៅក្នុង page របស់ខ្ញុំបូបេតក្នុង Facebook របស់ខ្ញុំបូបេតផងដែរបងប្អូនហ្នឹងហើយសូមជួយ like ជួយ share follow ហើយចឹងផងទៅហ្នឹងហើយហើយខ្ញុំសូមអរគុណហើយបတ်តែប៉ុណ្ណេះសិនហើយបន្តិចទៀតខ្ញុំនឹងថតទៀតដោយសារខ្ញុំចង់ថតរូបពីបីស្លឹកបាទ។